អដ្ឋង្គិកមៈទាំង8 ជាផ្លូវព្រះអរិយយ៉ាងទាំងឡើយដំណើរដែលល្អតែងនាំកាយទៅកាន់ប្រឡាយព្រះនិព្វានសម្មាទិដ្ឋិឃើញត្រូវស្រេចគឺព្រះអរិយសញ្ញទាំង4មានឃើញមែនឃើញពិនព្រះនិព្វានឃើញសងសឹងគ្មានតួតុងខារីអង្គសម្មាសង្កបោនេះដំរេងដែលត្រែងត្រង់ឧស្សាហ៍រារុញធុញធំក្តីប្រាថ្នាចិន្តាចង់ជាងចាកកម្មគុណសម្មាវាចាពលពាក្យពិនសុចរិតមិនពោលមុងសាសុនមិនសោកមិនសៀបឆ្លៀតពៀនធ្ងន់ពាក្យណាជាគុណតែងចរចាសម្មាកម្មន្តោធ្វើការត្រូវជាផ្លូវមេធំមិនប្រាថ្នាមិនលោភមិនលួចទ្រព្យនរណាបាណាជាមិនសំឡំសិនសម្មាអាជីវោកាន់សុចរិនចិញ្ចឹមជីវិនកិនប្រយ័នមិនលួងមិនជួយមនុស្សនឹងសិនបំបានជំនួយ5ប្រការសម្មាវាយាមកជាយាមនៅធ្វើត្រូវមិនឲ្យធ្លយប្រាថ្នាព្យាយាមរវាងបាំងអកុសលាមិនឲ្យខ្លាំងក្លាកើតឡើងបានព្យាយាមលះបាបដែលមានហើយមិនធ្វើកំតើយឲ្យរំខានរំលន់ឲ្យផុនចាកសន្តានមិនឲ្យកើតមានក្តីវេទនាព្យាយាមញ៉ាំងកុសលដែលមានពិនឲ្យរិនចម្រើនច្រើនមហេមាសម្មាសន្តិតាំងសន្ធាភាវនារំលឹកក្នុងរាងកាយបញ្ញាពិចារណានឹករឿយរឿយក្នុងចិនព្រួយហើយនឹកនឿយណាយអនិច្ចំទុំខាំងទុំក្នុងកាយគ្មានក្លំនឹងស្រ័យអង្គអនន្តាសម្មាសមាធិធ្វើចិនត្រូវហើយតាំងជាប់នៅកម្មដ្ឋានណានឹងឈាននឹងបានកើតបញ្ញា